ជំរាបសួរលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញាអន្តរជាតិ AFE នៅវេលានេះម៉ោង1រសៀល កម្មវិធីព័ត៌មាននៅអឹមរចនា លោកស្រីរ៉ូណាស្មីតជជែកពីកំណែទម្រង់ប្រព័ន្ធយុទ្ធធម៌ជាមួយលោករដ្ឋមន្ត្រីអង្គវងវឌ្ឍនាអញ្ញាធរខាត់សៀមរាបចាប់ផ្ដើមរុះរើសំណងខុសច្បាប់នៅក្នុងរមណីយដ្ឋានអង្គរវត្តហើយនៅព្រឹកនេះអាមេរិកនិងកូរ៉េខាងជើងបន្តគំរាមគ្នាទៅវិញទៅមកដោយអាយ៉ៃឆ្លើយឆ្លងកាតាដាក់ចេញយន្តការលើកលែងទិដ្ឋាការសម្រាប់ប្រទេសចំនួន80 ព្រឹកនេះក្នុងជំនួបមួយម៉ោងកន្លះរវាងរដ្ឋមន្ត្រីក្រសួងយុតិធធម៌និងលោកស្រីរ៉ូណាស្មីតការជជែកគ្នាផ្ដោតជាសំខាន់ទៅលើកំណែទម្រង់ប្រព័ន្ធយុតិធធម៌នៅកម្ពុជាជាពិសេសគឺការធ្វើទំនើបកម្មប្រព័ន្ធគ្រប់គ្រងសំណុំរឿងក្តីរបស់តុលាការការកាត់បន្ថយការឃុំឃ្លួនបណ្ដោះអាសន្ននិងការរៀបបទបញ្ញត្តិស្ដីពីការពោពោះជំនួសនេះបើតាមការអះអាងរបស់អ្នកនាំពាក្យក្រសួងយុតិធធម៌យើងស្ដាប់សឹងភារៈ នៅថ្ងៃទី10ខែសីហានេះលោកចិនម៉ាលីអ្នកនាំពាក្យក្រសួងយុតិធធម៌បានប្រាប់អ្នកសាធារណៈភាគីទាំងពីរបានលើកយកបញ្ហា3សំខាន់មកជជែកគ្នាហើយលោកបានលើកឡើងថាការជជែកគ្នានេះគឺជាជំនួបលក្ខណៈបច្ចេកទេសសុទ្ធសាធនិងមិនមានពាក់ព័ន្ធនឹងរឿងនយោបាយនោះទេលោកស្រីរ៉ូណាស្មីតបញ្ជាក់យ៉ាងខ្លីថាក្នុងជំនួបជាមួយក្រសួងយុតិធធម៌នេះគឺលោកស្រីបានធ្វើបច្ចុប្បន្នភាពមួយចំនួនលើកកំណែទម្រង់ប្រព័ន្ធយុតិធធម៌កម្
ទឹកដីនៅកម្ពុជាបានចាប់ផ្ដើមបញ្ចប់ស្ថាប័នតុលាការកម្ពុជាកំពុងតែធ្វើទំនើបកម្មទាក់ទងនឹងការគ្រប់គ្រងសំណុំរឿងក្តីរបស់តុលាការការធ្វើទំនើបកម្មនេះដោយសារតែកន្លងមកការកត់ត្រាសំណុំរឿងធ្វើឡើងដោយដៃតែប៉ុណ្ណោះការវិវត្តថ្មីនេះបានជួយបង្កើនការគ្រប់គ្រងសំណុំរឿងក្តីនៅក្នុងតុលាការលោកបន្ថានថាលោកស្រីរ៉ូណាល់ស្មីតបានស្វាគមន៍ចំពោះការរីកចម្រើននេះ ក្រៅពីនេះអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិស្ដីពីបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាលោកស្រីរ៉ូណាល់ស្មីតចង់ឲ្យមានការកាត់បន្ថយការឃុំឃ្លូនបណ្ដោះអាសន្ននិងចង់ឲ្យមានការអនុវត្តទោសនៅក្រៅពន្ធនាគារប៉ុន្តែអ្នកនាំពាក្យក្រសួងយុតិធម៌បញ្ជាក់ថាករណីនេះមិនអាចអនុវត្តបានទេដោយសារតែសង្គមកម្ពុជាមិនអាចទទួលយកបានជំពូបញ្ហាពពុះចំនួនវិញលោកស្រីរ៉ូណាល់ស្មីតនឹងបន្តជួយកម្ពុជារៀបចំតាក់តែងច
ដល់ថ្ងៃទី18ដល់ថ្ងៃទី11ខែសីហានិងផ្ដោតជាសំខាន់ទៅលើបញ្ហាសិទ្ធិកុមារនិងស្ថានភាពសិទ្ធិមនុស្សទូទៅបន្លាយក្នុងដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃមកនេះក្នុងប្រទេសកម្ពុជាលោកស្រីរ៉ូណាល់ស្មីតបានជួបនឹងភាគីសំខាន់ដូចជាគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាសមាជិកជាន់ខ្ពស់នៃរដ្ឋាភិបាលកម្ពុជានិងតំណាងអង្គការសង្គមស៊ីវិលក្នុងថ្ងៃបញ្ចប់នៃដំណើរទស្សនកិច្ចនេះលោកស្រីនឹងធ
ក្រសួងរដ្ឋាភិបាលបានចេញដីកាបញ្ជាឲ្យសមាជិកនាំខ្លួនទៅចូលបំភ្លឺដំណើររឿងក្តីប្រអំពើហិង្សានេះគឺជាដីកាទី 2ហើយសម្រាប់លោកមនផល្លាក្នុងសំណុំរឿងតែមួយនេះដីកាលើកទី 1ត្រូវបានធ្វើឡើងកាលពីខែមុនជាការកត់សម្គាល់មន្ត្រីគណៈបក្សសង្គ្រោះជាតិផ្សេងទៀតក៏បានប្រឈមនឹងបញ្ហាមួយចំនួនក្រោយឡើងកាន់តំណែងភាគច្រើនជាមេឃុំចៅសង្កាត់ផងដែរបុនសាលសុភនិតរីកា สลาดนมบงดิฉันีพนมเป็งบานเชิงเดกาการปิดไงชั้นตีปรำปีเสียหาให้เติบแต่ดอกใดเนี่ยทราบปอดมิ้นการปีนเสมิงบัญชีเอากำลังสมัติกิจนอมคลุนหลกมอนผลาประเทศปฏิบัติคณะปะสังครูชิดนำใบสะสัวปีดำนาเรื่องหังซาดอยเจตนามีสถานตรงนุนโตเลยอยู่บนจนมะเนี่ยในคันเหมียนใจได้การล้างอมลงเป้โฆษณาคณะปะสำหรับการบอชนอดกรมประชาคมสังกัดการปีไข่อุสภีกันลองเตย จุ่มวิ่งปัญหาในได้ลูกเองไทยเอียงอนุประเทศคณะปะสังครูชิดบานอ่างประวิชุบารังในประเทศไงประหัวทาเรื่องประเด็นลูกมอนพลานี่คือเจียวเรื่องนโยบายสัดสัดปรุกกะระในนี้ลูกมอนพลามันบานชอบแปะปอนอยู่เลยใต้ใบชี้อัญญาทอกก็หาลูกมอนพลาตัววิ่ง ลูกบรรทัดแท้เรื่องนี้ควรตายเชียวเรื่องป้าตุงกิจเนี้ยรวมเป็นคอมเมนต์ประมาณเนี้ยบางมันโต๊ะกัดวงโฆษณาปนอบุรุษรองกรุณุบ้านดักตีบันดังในทางไงบรรทัดกลายปีเมียนจุ่มลูกหังสะจุ่มมวยกรมสกามจนขณะปะสังครูจิตบรรทัดมกในจงคายมิถุนะสลาดดงบงดิธนีพนมเป็งก็บานเจงเด็กก้าบัญชีเอาโจขลุ่นเตลูกมอนพลา
lục anh Thái Yến ba này đăng tha còn lòng mốc miền cà đăng đo chất đàn chiên một phay cả đời này hói đại lục hai tha chỉ cà prapra tu la cá một kịp sừng cắt cái nạ bạc sừng cùi chiết tuần tâm nâng nút đái mẹ không cha sừng cắt thay được bao cái nạ bạc sừng cùi chiết còn miền pa nhà ha pro chom khá chung muối chai sừng cắt cha đời xa nè cha muối chum nuốt mình prom pro cốt cần lạnh thừa cá đón chai sừng cắt thay ní cứ chỉ cà lực lái được bao anh nô protein cái nạ bạc pro chăng The light, low pisy pan, rot lay katika, nang chinet non pitis, lay kakana rotman tray, mantuka, patisachum puka, lick lang ta, minka, pra, pratulaka, mokips and kotkana papa chang. Lookman thought hat, nitrum chica, lick lang, nabay out prechichon your ta, the laka chi overcon you by. Tai chess line, the laka some rack lay away, mokis a tut lay on hat, nang on chip up. សូមរំលឹកដែរថាកាលពីពេលថ្មីៗនេះមេឃុំជើងប្រៃក្នុងខេត្តកំពង់ចាមដែលទើបឡើងកាន់តំណែងថ្មីមកពីគណៈបក្សសង្គ្រោះជាតិបានបញ្ជាឲ្យអេសកាវ៉ាទ័រទៅកាប់ប្រឡាយទឹកលើចិញ្ចាមផ្លូវលំនិងធ្វើឲ្យផ្លូវរងការខូចខាតជាហេតុធ្វើឲ្យអភិបាលខេត្តកំពង់ចាមបញ្ជាឲ្យបញ្ឈប់សកម្មភាពនេះជាបន្ទាន់និងឲ្យមេឃុំរូបនេះធ្វើការជួសជុលផ្លូវឲ្យដូចដើមក្នុងរយៈពេលមួយសប្តាហ៍បើមិនដូច្នេះទេលោកនឹងចាត់
ยาซาเทียนะเนื้อไงประหอติดับใส่หานี้สลากใดขมายกระห้อมสักการจมวยหนึ่งมือชะมันโดนซาตุบบพานะหนึ่งจะบรรจังสายเพียบยนต์เรื่องบพานากาจะบรรจังเพียบยนต์นี้เรียบจำเทอร์เนื้อซาสาวนาการะบอสลากใดขมายกระห้อมและมีการโจรมเตสนาปีประชีพรอดหนึ่งยุวชนเชียงใบเรเนี่ยหมกปิดหัดเปรย์เวงโลกในแพตระเนี่ยนอมปีสลากใดขมายกระห้อมบานทลายทากาจะบรรจังสายเพียบยนต์เอกสารนี้คือจะภายมวยในการจองจำปีประวัติศาสตร์หนึ่งเรื่องร้ายดัดบานการล้างในขนมระบบขมายกระห้อมโลกบรรทออทากรรมวิ
ស្លាវថោបានបាក់សាវនាកាលើសំណុំរឿងសមាជិកព្រឹទ្ធសភាគណៈបកសាមរង្ស៊ីគឺលោកស្រីថាឡានីលោកស្រីថាឡានីដែលត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងពីបទបរិហាកេរ្តីជាសាធារណៈពាក់ព័ន្ធទៅនឹងការចោទប្រកាន់ថាលោកហ៊ុនសែនគឺជាអ្នកសម្លាប់លោកបណ្ឌិតកែមលីបន្ទាប់ពីបាក់សាវនាកានៅព្រឹកនេះស្លាវថោបានសម្រេចលើកពេលប្រកាសសារដីកាទៅថ្ងៃទី23ខែសីហាខាងមុខវិញសូមរំលឹកជូនថាក្នុងសំណុំរឿងនេះលោក
ដោយឡែកនៅរសៀលថ្ងៃប្រហោះនេះវិញស្លាដំបងរាជធានីភ្នំពេញនិងប្រកាសសាលក្រមលើសំណុំរឿងលោកកឹមសុខអ្នកវិភាគនយោបាយនិងសង្គមដែលបានចាត់ប្រកាន់គណៈបកកណ្ដាលអំណាចថានៅពីក្រោយការសម្លាប់លោកបណ្ឌិតកែមលីសូមរំលឹកជូនថាលោកកឹមសុខត្រូវបានតុលាការចាត់ប្រកាន់ចំនួន2បទល្មើសទី1គឺបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាតិនិងទី2គឺបទបរិហាកេរ្តិ៍ជាសាធារណៈតាមមាត្រា403មាត្រា419និងមាត្រា338នៃក្រមព្រហ្មទណ
ដែលបានបង្ខំឲ្យមានការនិងតូបលក់ដូរខុសច្បាប់នៅតំបន់រមណីយដ្ឋានអង្គរដែលពុំព្រមរុះរើទៅតាមការជូននំនឹងរបស់អាជ្ញាធរនៅពេលកន្លងមកត្រូវបានកម្លាំងសមត្ថកិច្ចចម្រុះចាប់ផ្ដើមរុះរើចេញហើយអាជ្ញាធរជាតិអប្សរាបានអះអាងប្រាប់វិទ្យុបរិញ្ញាអន្តរជាតិថាប្រតិបត្តិការរុះរើនេះនឹងត្រូវធ្វើរៀងរាល់ថ្ងៃរហូតដល់អស់សំណងខុសច្បាប់ពីតំបន់ហាមឃាត់យ៉ាងរសាត់ជូនព័ត៌មាន មានសំណងខុសច្បាប់ជាង600ភ័យដែលសាងសង់ឡើងនៅក្នុងតំបន់មួយនិងតំបន់ពីរនៃរមណីយដ្ឋានអង្គរកំពុងត្រូវបានវាកំទេចហើយនៅព្រឹកថ្ងៃទី10សីហានេះចាក់អនុវត្តខុសក្រោយនេះធ្វើឡើងក្រោយពេលរដ្ឋបាលខេត្តសៀមរាបនិងអាជ្ញាធរអប្សរាបានចេញសេចក្តីជូនដំណឹងជាបន្តបន្ទាប់ដល់ម្ចាស់សំណងទាំងនោះឲ្យរុះរើដោយខ្លួនឯងតែម្ចាស់សំណងទាំងនោះមិនព្រមគោរពតាមប្រធានយុវជនផ្សព្វផ្សាយនៃអាជ្ញាធរអប្សរាលោកឡុងក
ដែលបានបញ្ជាឲ្យអាញាធរអប្សរានិងរដ្ឋបាលសៀមរាបបានដឹកនាំកម្លាំងសមត្ថកិច្ចចម្រុះប្រហែល 100នាក់រួមនឹងគ្រឿងចាក់ផងទៅពីកំទេចសំណង់ខុសច្បាប់នៅក្នុងបរិវេណរមណីយដ្ឋានអង្គរលោកបន្តថាមិនមានការតវ៉ានាមួយពីម្ចាស់សំណង់ខុសច្បាប់ទាំងនោះទេប៉ុន្តែលោកថាមានអ្នកខ្លះបានសំណូមពរឲ្យអាញាធរទុកសម្ភារៈរបស់ខ្លួន កុំឲ្យយកចេញបំណងគូរំលឹកថាអញ្ញាធិអប្សរារួមនឹងរដ្ឋបាលខេត្តសៀមរាបបានជួនដំណឹងចំនួនពីរលើករៀបរាប់ហើយលើកទី1ខាងខែកក្កដាហើយលើកទី2កាលពីថ្ងៃទី1ខែសីហាដល់ប្រជាពលរដ្ឋដែលបាននាំគ្នាសាងសង់សំណង់ខុសច្បាប់នៅតំបន់អង្គរកាលពីពេលកន្លងទៅសេចក្តីជូនដំណឹងទាំងពីរលើកនេះបានបញ្ជាឲ្យរុះរើចេញដោយខ្លួនឯងមុននឹងចំណាត់ការចុងក្រោយដោយអញ្ញាធិនៅថ្ងៃទី10ខែសីហានេះសូមបញ្ជាក់ថាលំនៅឋាននិង
long pel yutanika kosana bachnout, krom praksa kom sang kat nai chnam pi pon da pram pi. Viet ban plai chi tum lop ta hai sam rap chi parot nai khnong nam manu del ban chmok chol te viet yop day sang song sam nong nai khnong nam man ang ko nai pel del mien ka bachnout madong madong. Panyahani tr ban da ka song sai tha ai chi ka chol nai pi anya tho dan day rư ko man dai ai thua baip ni. ขณะដែលមិនមានការរវីរវល់ណាមួយនៅក្នុងអំឡុងពេលមានការបោះឆ្នោតក៏ប៉ុន្តែទាំងអាជ្ញាធរជាតិអប្សរានិងអាជ្ញាធរខេត្តសៀមរាបតែងតែធ្វើការបដិសេធដោយចាត់ទុកថានៅក្នុងតំបន់រមណីយដ្ឋានអង្គរមិនដែលមានការអនុញ្ញាតណាមួយឲ្យមានការសាងសង់សំណង់អាណត្តិបតេយ្យដូចនោះទេព្រោះវាប៉ះពាល់ដល់រូបភាពនិងតម្លៃបេតិកភណ្ឌអង្គរវត្តដែលជាសម្បត្តិរបស់មនុស្សលោក នៅភ្នំពេញអាណេះវិញចំណតរថយន្តនៅជុំវិញបរិវេណទីលានប្រជាធិបតេយ្យចាស់នឹងត្រូវបោះសម្អាតលែងឲ្យមានការចតរថយន្តអាណត្តិបតេយ្យដោយសពថ្ងៃនេះទៀតហើយនេះគឺជាសេចក្តីសម្រេចរបស់រដ្ឋបាលរាជធានីភ្នំពេញនៅក្នុងកិច្ចប្រជុំមួយកាលពីថ្ងៃទី8ខែសីហាកន្លងទៅទន្ទឹមគ្នានេះលោកខួងស្រេងអភិបាលរាជធានីភ្នំពេញក៏បានលើកទឹកចិត្តឲ្យអ្នកវិនិយោគដែលមានចំណាប់អារម្មណ៍ក៏សាងចំណតទីតាំងឯកជនសម្រាប់បម្រើដល់
hay hai tha chỉ cá vị nội dục nội tế. Nơi thay này, rõ thập bà cầm của chiếc bản bà cà thàn sang song một chạm một đôi bà đo xe vạp chiếc bà đòi xe mạng chất tạm xạ cúm, xâm rắp nẹ nhiên cường nhiên. Một chạm một đôi nít miên tí tăng nực nông khai bà xe hà nụ, hai trời bà thạm bì ca chất bà mùi liên đô la đọng bày sang song, nông nút bày liên đô la chi chùm nuôi rõ bảo Việt Nam. Tạm rõ dạ một chạm một đôi nít, chân rộng khốt đòi xa ca nhìn thăm, à chô tập chiếc bà, bòm tăng ách sắc xa chùm nên ai kể tế thông đài. ตาปีมซาไม่เล่นกรรมกรจีน50เนี่ยติดหายได้บ้านมันต่อดวลสันลับในขนมรงจะเกิดตรำประบายท้ายดำชนามปีปอนดับรำปีนี้เมียนกรรมกรได้บ้านดวลสันลับในขนมรงจะการล้างดาวจำนวนเจียงปรามร้อยหกสิบเนี่ยหายเนี่ยจุ่มเนียนเมื่อคืนท่าหัดการดวลสันลับระบบกรรมกรรงจะนี้คือบรรดาเมื่อปีกตาเมื่อจำนวนได้เปะป้อนเตือนหนึ่งปริธานรงจะสมศักดิ์จุสุเพีย ในท้ายปีประมวลเสหานีกรรมกรจำนวน50เนี่ยบันดูสันลับในกรุงจักยูเรียลสตันในขนมซูนอุตสาหกรรมกานาดียาลูกเยี่ยมสารอัตการก็บาคันโปซันเจย์บ้านอดังทางดับโบเมียนกรรมกรจำนวนปีตะใบเนี่ยเมียนกระกุ้ดจงเอาหายบรรทออมตีบันดูสันลับจีบบรรทออมตัวกูเป็นเจ้าพองได้ทางกึศมาดอตรำคายเสหานีเมียนรุ่งจักจำนวนดับมุ้ยหนึ่งกรรมกรจำนวนพรำรวยหกสิบประมวยเนี่ยหายบันดูสันลับนี้บะยงสตามลูกชิ้วบนรถประเทศกาญยาลัยโกนโยบายใบลาเชียร์ระบอบซ้ำที่สกสังกุม ลูกมันต่อเตียธามิ้นกระตาใบคือกระตาสกปรกเพียบกรรมกอกระตาปริยากาในขนมรงจักหนึ่งกระตาปริยากาในกลายรงจักแต่ตัวเชียงนำมันลูกเลือกลางทางการดูสำหรับนี้เมียนกาท้อยเจาะมาเทียบนังเรียเปย์เด็กนี้ในชนามนกลายปีนี้จมพัววิทยาการเลือรงจักลูกบ้านในดังทางวิทยาการดำบงคือเอารงจักใกล้ลมอ้อในเพียบกว่าคาร์บอนลุนแต่บ่เพียกีรงจักมันใกล้ลมอ้อเต้กรมคณะกรรมการหนึ่งดักกำหัดเฮาเชียนตลอดกับอาดำนาสังวะพลัดกรรมระหดดอรงจักกายดำรา สระเดียงในได้ลกอัดทนประเทศสมปวนสัจจิปรชีธาปไตกรรมกอกับเดกัมพูชีบานเลือกลางทางขนมชนะมีเนื้อด้วยสำหรับเชียงบุญปวนเนี่ยประมาณ30-40กรัมหนึ่งระหดดอมมิ้นเนี่ยสลับในขนมรงจักตีดลูกมันเจ้าทามุลหายทมในกาจกเสาในกรรมกอบรรดาหมกปีกัดฟื้นกาฉลามเมาส์เกณฑ์มันกรุบกรวนประชนัวกวาดเตี้ยหกจกอาหารขมิ้นจิวเจี๊ยดกงวะออกซิเจนรวมชิมวยสารเทียดกิมีในขนมกรนัดใบจึงได้ถ้วยกวาดจกเสา โลกบาลสำนองโปเตอร์รัฐบาลหนึ่งกรมพลจมปูปัญหาจมปูมกกว่าใบเตาปินเนตเนื้อนั้งกันไหลโปคือบะกัมมกอสันหลับในตีน้าเตาปินเนตโรมูลฮัดหอยปลาปโด
ទន្ទឹមនឹងនេះរដ្ឋាភិបាលគួរពិនិត្យបន្តអំពីបច្ចេកទេសរោងចក្ររាប់ចាប់តាំងពីការប្រើសារធាតុគីមីប្លង់សុវត្ថិភាពច្រកចេញចូលនៅមិនទាន់មានស្តង់ដារនៅឡើយអ្នកដែលធ្វើខុសស្តង់ដារមិនត្រូវបានមន្ត្រីអធិការកិច្ចណែនាំឬបិទចោលនោះទេដែលជាហេតុឲ្យកើតមានរឿងដដែលៗលើកពីនេះទៅទៀតរដ្ឋាភិបាលគួរតែបន្ថែមប្រាក់ឈ្នួលដើម្បីឲ្យគាត់ហូបចុកបានស្រួលនិងកាត់បន្ថយការធ្វើការថែម៉ោងនេះបើតាមការលើកឡើងរបស់លោ
ដែលមានការប្រកាសឲ្យបានច្បាស់លាស់ថាកំពុងបន្តការរីកចម្រើនមុខនេះហើយស្ថិតនៅក្នុងសួនឧស្សាហកម្មកាណាឌីយ៉ាភូមិត្រពាំងផ្លឹងសង្កាត់ចោមចៅខណ្ឌពូសែនជ័យ សូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងរហូតមកទល់ពេលនេះកូរ៉េខាងជើងនិងអាមេរិកនៅតែបន្តគំរាមគ្នាទៅវិញទៅមកដោយជាអាយ៉ៃឆ្លើយឆ្លងតាក់ទងទៅនឹងកម្មវិធីនុយក្លេអ៊ែរកូរ៉េខាងជើងនៅថ្ងៃអង្គារលោកប្រធាននៃតំណាងដូណាល់ត្រាំសន្យាប្រែក្លាយកូរ៉េខាងជើងឲ្យក្លាយទៅជាភ្លើងនិងកំហឹងថ្ងៃពុធម្សិលមិញទៀតសោតអាមេរិកហ៊ានដល់ទៅប្រមានថាកម្មវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើង
ក្រុមប្រឹក្សាគុំសង្កាត់នៅឆ្នាំ2017បានហៅលោកប្រធាននៃទទួលអាមេរិកថាជាមនុស្សគ្មានហេតុផលនិងប្រមានប្រាកំឡាំងតបទៅវិញប្រសិនបើមានការវាយប្រហារលើខ្លួនសូមរំលឹកជូនថាកាលពីម្សិលមិញរបបក្រុងឈុងយ៉ាងបានប្រកាសថាខ្លួនកំពុងតែពិនិត្យពីចៃលើគម្រោងវាយប្រហារលើកោះហ្គួមដែនដីអាមេរិកកណ្ដាលមហាសមុទ្រប៉ាស៊ីហ្វិកការប្រកាសរបស់កូរ៉េខាងជើងយ៉ាងដូចនេះមិនមែនជារឿងចៃដន្យទេព្រោះថាទីភ្នាក់ងារចារកិច្ចយ
ជប៉ុនបានឲ្យដឹងថាខ្លួនមិនអាចទ្រាំទ្រទៅនឹងការបង្កហេតុរបស់កូរ៉េខាងជើងបានតទៅទៀតទេព្រឹត្តិការណ៍របស់ជប៉ុនដូចនេះបានធ្វើឡើងដើម្បីឆ្លើយតបទៅនឹងការគំរាមរបស់កូរ៉េខាងជើងដែលចង់បាញ់មីស៊ីលទៅក៏គោមនៅលើមហាសមុទ្រប៉ាស៊ីហ្វិកដែលអាចនឹងហោះហើរឆ្លងកាត់ប្រទេសជប៉ុនអ្នកនាំពាក្យរដ្ឋាភិបាលជប៉ុនបានថ្លែងប្រាប់អ្នកកាសែតនៅថ្ងៃនេះថាសកម្មភាពរបស់កូរ៉េខាងជើងនេះពេលនេ
ពីបាត់ធ្វើវិជ្ជាសាស្ត្រាប្រឆាំងនឹងរបបក្រុងភ្យុងយ៉ាង ក៏ដូចជាសម្អុយកេឈ្មោះប្រមុខដឹកនាំកូរ៉េខាងជើងនៃបេណាដាជូនព័ត៌មាន លោក ហេ អ៊ុន សូ អូ លីម អាយុ 61 ឆ្នាំ បន្ទាប់ពីត្រូវបានរបបភ្យុងយ៉ាងចាប់ខ្លួននិងដាក់គុំឃាំងក្នុងពន្ធនាគារតាំងពីឆ្នាំ 2015 មក ទើបត្រូវបានអាជ្ញាធរកូរ៉េខាងជើងដោះលែងឲ្យមានសេរីភាពឡើងវិញនៅថ្ងៃពុធម្សិលមិញ ដោយមូលហេតុសុខភាព នេះបញ្ជាក់តាមទីភ្នាក់ងារព័ត៌មានផ្លូវការកូរ៉េខាងជើង ការ CNR ជាការជូនដំណឹងមួយដែលធ្វើឡើងនៅចំពេលដែលគណៈប្រតិភូរដ្ឋាភិបាលកាណាដាកំពុងស្ថិតនៅក្នុងទីក្រុងភ្យុងយ៉ាង របបភ្យុងយ៉ាងនៅតែអះអាងទៀតថាលោកគ្រូគង្វាលសញ្ជាតិកាណាដានេះរបបភ្យុងយ៉ាងនៅតែអះអាងទៀតថាលោកគ្រូគង្វាលនេះបានទទួលស្គាល់រាល់ការចោទប្រកាន់ដែលប្រឆាំងនឹងរូបគាត់រួមទាំងការបង្ខូចសម្អុយកេរ្តិ៍ឈ្មោះយ៉ាងអាសោចដល់ប្រព័ន្ធកូរ៉េខាងជើងនិងរូបលោកប្រមុខដឹកនាំកូរ៉េខាងជើងផងលោកគ្រូគង្វាលសញ្ជាតិកាណាដានេះត្រូវបានគេចាត់ទុកជាគ្រូផ្សព្វផ្សាយគ្រិស្តសាសនាមួយដ៏មានឥទ្ធិពលយ៉ាង
សហរដ្ឋអាមេរិកនៅថ្ងៃពុធម្សិលមិញបានដាក់ទណ្ឌកម្មថ្មីទៅលើប្រទេសវេណេស៊ុយអេឡាដោយផ្ដោតទៅលើសមាជិកយ៉ាងហោចណាស់ 6 រូបនៃសហភាពធម្មនុញ្ញថ្មីស្រឡាងដ៏មានឥទ្ធិពលរបស់វេណេស៊ុយអេឡាសម្រាប់សហរដ្ឋអាមេរិក ការបង្កើតសហភាពធម្មនុញ្ញគឺមិនស្របច្បាប់ទេហើយវាជាយន្តការរបស់រដ្ឋាភិបាលនៃលោកប្រធាននៃទឹកដីម៉ាឌីរ៉ូដែលចង់បន្តការកាន់កាប់អំណាចផ្ដាច់ការរបស់គាត់ចំណែកប្រទេសកាតាវិញនៅថ្ងៃពុធម្សិលមិញនេះបានដាក់ចេញនូវយន្តការលើកលែងទិដ្ឋាការឬ Visa Free Entry សម្រាប់ប្រទេសចំនួន 80យន្តការថ្មីនេះត្រូវបានគេមើលឃើញថាជាការព្យាយាមថ្មីមួយទៀតរបស់កាតាដើម្បីបញ្ចប់ភាពឯការបស់ខ្លួនបន្ទាប់ពីអារ៉ាប៊ីសាអូឌីតនិងប្
ទីហ៊ានបារាំងប្រាំមួយអ្នកនៅព្រឹកថ្ងៃពុធម្សិលមិញនេះត្រូវបានជន់មិនស្គាល់មុខបាក់ឡានសម្រុកបុកដោយរបួសនៅជីក្រុងប៉ារីបន្ទាប់ពីរត់គេចខ្លួនបានអស់ជាច្រើនម៉ោងជន់មិនស្គាល់មុខដែលបានបាក់ឡានបុកទីហ៊ាននៅជីក្រុងប៉ារីនោះត្រូវប៉ូលីសចាប់ខ្លួនដោយបានបាញ់ឲ្យរបួសផងគឺនាយករដ្ឋមន្ត្រីជាអ្នកប្រកាសនិងផ្ដល់ព័ត៌មានស្ដីអំពីការចាប់ខ្លួននេះជាផ្លូវការនៅចំពោះមុខសភាអៀងសុកមិនជូនព័
ដែលមានការប្រមាញ់តាំងតែពីព្រឹករហូតដល់ពេលរសៀលទើបកងកម្លាំងសន្តិសុខបារាំងអាចចាប់រថយន្តនិងអ្នកបើកឡានមកទាហាននៅជាយទីក្រុងប៉ារីបាន លោកនាយករដ្ឋមន្ត្រីបានសម្ដែងការកោតសរសើរកងកម្លាំងសន្តិសុខទាំងមូលដែលអាចចាប់ខ្លួនជនរនោះបានក្នុងរយៈពេលដ៏ខ្លីតែបដិសេធមិនធ្វើអត្ថាធិប្បាយអ្វីទាំងអស់ទាក់ទងទៅនឹងលក្ខខណ្ឌនៃការដេញតាមចាប់ខ្លួននិងដំណើរដើមទងនៃហេតុការណ៍ព្រមទាំងសំណុំរឿងអង្កេតបើតាមប្រភពតុលាការវិញប្រតិបត្តិការតាមចាប់ខ្លួនជនសង្ស័យនេះមានទម្រង់ធំសម្បើមណាស់ដេញប្រមាញ់លើផ្លូវហាយវេ ជិះឡានម៉ាដេអឹមឌី្លូវេជនសង្ស័យរត់គេចក្នុងល្បឿនលឿនទៅបុកឡានគេផ្សេងទៀតម្នាក់អស់ប្រមាណទេឯចំណែកប៉ូលីសក៏បានបាញ់ជាច្រើនលើកចានសារទៅលើរថយន្តជនសង្ស័យទម្រាំតែធ្វើឲ្យជនរងរបួសនិងអាចចាប់ខ្លួនបាននៅលើដងផ្លូវខាងជើងក្រុងប៉ារីចម្ងាយប្រមាណ260គីឡូម៉ែត្រ ពលិមេអ្នកក៏បានរងរបួសផងដែរនៅក្នុងប្រតិបត្តិការនោះដោយសារតែក្របកំភ្លើងផ្លាតមកត្រូវកើតនៅឆ្នាំ1906ចុនសង្ស័យគ្មានផ្ទុកអាវុធជាប់នឹងខ្លួននៅក្នុងរថយន្តទេតែការបើកឡានបុកទាហានគឺជាទង្វើធ្វើឡើងដោយចេតនានេះបើតាមប្រសាសន៍របស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃហើយភ្នាក់ងារប្រយុទ្ធប្រឆាំងនឹងភេរវកម្មក៏បានទទួលបន្ទុកបើកអង្កេតភ្លាមលើរូបជនសង្ស័យនេះពីបទប៉ុនប៉ងធ្វើឃាតមនុស្សដោយមានទំនាក់ទំនងជ
ក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2017បានលើកឡើងថាមកបារាំងបានដាក់ពង្រាយកម្លាំងទាហានប្រមាណ7000នាក់នៅតាមរដ្ឋធានីនិងទីក្រុងធំៗព្រមទាំងតំបន់ទេសចរដើម្បីពង្រឹងសន្តិសុខក៏ប៉ុន្តែក្រុមទាហាននេះបានខ្លាចជាផ្ទាំងស៊ីតនៃការវាយប្រហារនិងជាលើកទី6បើកិតដល់ហេតុការណ៍បើកឡានបុកនៅលើវ៉ាលូអាប៉េរ៉េព្រឹកមិញនេះទៀត នៅប្រទេសចិនចំនួនអ្នកស្លាប់ដោយសារតែគ្រោះរញ្ជួយដីបានកើនឡើងដល់16អ្នកហើយខណៈមនុស្សពីរយហកសិបបីអ្នកផ្សេងទៀតរងរបួសស្របពេលដែលអាជ្ញាធរកំពុងតែបន្តប្រតិបត្តិការជួយសង្គ្រោះនិងស្វែងរកអ្នកបាត់ខ្លួនមនុស្សជាង60,000អ្នកទៀតត្រូវជម្លៀសខ្លួនពីកន្លែងកើតហេតុទៅកាន់តំបន់មានសុវត្ថិភាពនេះបើតាមការជួបផ្សាយរបស់សារព័ត៌មានរដ្ឋចិននៅថ្ងៃពុធម្សិលមិញនៅប្រទេសជប៉ុនថ្ងៃពុធម្សិលមិញដែរប្រជាជន
ដែលសាបដេសាតែក្របបែកនុយក្លេអ៊ែរអាមេរិកធ្វើឡើងនៅចំពេលដែលអាមេរិកនិងកូរ៉េខាងជើងកំពុងតាមតឹងនិងគម្រាមដាក់គ្នាដោយសារតែរឿងផលិតអាវុធនុយក្លេអ៊ែរចៅហ្វាយក្រុងនាហ្កាសាគីវិញបានទាមទារឲ្យរដ្ឋាភិបាលជប៉ុនរុត ការប្រឃោបលើកទីជិត7នៃការទម្លាក់គ្រាប់បែកនុយក្លេអ៊ែរលើក្រុងនាហ្កាសាគីនៅថ្ងៃនេះក៏សម្គាល់ដោយសារដាក់សម្ពាធទៅលើរដ្ឋាភិបាលជប៉ុនលោកចៅហ្វាយក្រុងតូមីហ៊ីសាតៅនៅថ្ងៃនេះបានប្រាប់ពាក្យខ្លាំងៗរិះគន់រដ្ឋាភិបាលរបស់លោកស៊ីនโซអាបេដែលបានតាមលោកបានអវត្តមានមិនចូលរួមនៅក្នុងសន្ធិសញ្ញាហាមឃាត់អាវុធនុយក្លេអ៊ែររបស់អង្គការសហប្រជាជាតិ សមាជិកអង្គការសហប្រជាជាតិចំនួន122បានបោះឆ្នោតគាំទ្រសន្ធិសញ្ញាហាមឃាត់អាវុធនុយក្លេអ៊ែរ
ក៏ប៉ុន្តែជប៉ុនក៏ដូចជាប្រទេសមហាអំណាចនុយក្លេអាដូចជាអាមេរិករុស្ស៊ីចិនបារាំងអ៊ីស្រាអែលនិងកូរ៉េខាងជើងជាដើមបានធ្វើពហិការមិនចូលរួមនៅក្នុងការចរចារបស់អង្គការសហប្រជាជាតិសម្រាប់ប្រជាជននាកាសាគីដែលធ្លាប់រងគ្រោះឈឺចាប់ដោយសារតែគ្រាប់បែកប៉ារ៉ាម៉ាណូរបស់អាមេរិកគេមិនអាចយល់បានទាល់តែសោះពីជំហររបស់រដ្ឋាភិបាលជប៉ុនសព្វថ្ងៃ នេះគឺជាការថ្លែងរបស់ចៅហ្វាយក្រុមនាកាសាគីដែលបានអំពាវនាវផងដែរឲ្យរដ្ឋាភិបាលជប៉ុនផ្លាស់ប្តូរនយោបាយលែងពឹងផ្អែករស់នៅក្រោមឆ័ត្រការពារនុយក្លេអ៊ែររបស់អាមេរិកតទៅទៀតពិធីបុណ្យរំលឹកខួប នៅក្នុងស្ថានភាពដ៏តានតឹងបែបនេះចៅហ្វាយក្រុងនាកាសាគីបានអំពាវនាវសុំឲ្យក្រុងនាកាសាគីនេះត្រឹមតែជាទីក្រុងចុងក្រោយដែលរងគ្រោះដោយសារតែគ្រាប់បែកនុយក្លេអ៊ែរមានវត្តមាននៅក្នុងពិធីបុណ្យរំលឹកវិញ្ញាណក្ខន្ធនៅថ្ងៃនេះដែរប្រមុខរដ្ឋាភិបាលជប៉ុនលោកស៊ីនโซអាបេបានបាននិយាយដល់សន្ធិសញ្ញាហាមឃាត់អាវុធនុយក្លេអ៊ែរដែលចៅហ្វាយក្រុងនាកាសាគីបានលើកឡើងនោះទេ នៅថ្ងៃពុធនេះនៅវិលៀមម៉ង់11នឹងពីនាទីស្នូជួងបន្តលើគ្រប់កន្លែងនៅក្នុងក្រុងនាកាសាគីភាគនិរតីប្រទេសជប៉ុនកាលពីចុងឆ្នាំមុនគឺនៅម៉ោងនេះនាទីនេះនៅថ្ងៃទី9សីហាឆ្នាំ1940ដែលយន្តហោះអាមេរិកបានទម្លាក់គ្រាប់បែកនុយក្លេអ៊ែរសម្រាប់ជនជាតិជប៉ុន7000បួនអ្នកនៅនាកាសាគីពលគឺនៅ3ថ្ងៃក្រោយយន្តហោះអាមេរិកទម្លាក់គ្រាប់បែកនុយក្លេអ៊ែរសម្រាប់មនុស្ស14000អ្នកនៅហីរូស៊ីម៉ា សូមបញ្ជាក់ថាជប៉ុនគឺជាប្រទេសតែមួយនៅលើលោកដែលបានរងគ្រោះបាត់បង់ជីវិតមនុស្សដោយសារតែគ្រាប់បែកនុយក្លេអ៊ែរវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់សៀងភារៈភារៈនឹងជម្រាបជូនលោកអ្នកថាជនជាតិដើមភាគតិចណាឲ្យរដ្ឋាភិបាលពន្យល់ការចុះបញ្ជីដីធ្លីនិងគោរពសិទ្ធិរបស់ពួកគាត់នៅក្នុងនាទីទស្សនៈព្រឹត្តិការណ៍ពិភពលោកលោកអ្នកនឹងបានស្ដាប់ជាមួយភាពពន្យល់អំពីការជាប់ទោសព្រោះតែជួយសង្គ្រោះជនអន្តរប្រវេសន៍នាទីទស្សនៈព័ត៌មានរៀបចំជូនដោយយ៉ារ៉ាសាត
ការកម្ពុជាប្រចាំថ្ងៃ ថ្ងៃទី9ខែសីហាម្សិលមិញនេះកម្ពុជាប្រារព្ធទិវាអន្តរជាតិជនជាតិដើមភាគតិចពិភពលោកលើកទី21ហើយក្នុងឱកាសនោះដែរតំណាងជនជាតិដើមភាគតិចបានលើកឡើងពីបញ្ហារបស់ខ្លួននិងស្នើឲ្យអាជ្ញាធរដោះស្រាយបញ្ហាទាំងនោះពិសេសគឺបញ្ហាដីធ្លីក្រៅពីនេះពលរដ្ឋក៏សូមឲ្យអាជ្ញាធរមូលដ្ឋានឈប់រើសអើងពលរដ្ឋផងដែរចំណែកតំណាងរដ្ឋាភិបាលឆ្លើយតបវិញថាជនជាតិដើមភាគតិចត្រូវបានរដ្ឋាភិបាលយកចិត្តទុកដាក
ពិភពលោកលើកទី21បៃក្នុងឱកាសនោះតំណាងជនជាតិភាគតិចដកកម្ពុជាបានស្នើសពអញ្ញាធិធិរបស់ថាភិបាលដោះស្រាយឲ្យពួកគាត់ជាពិសេសគឺបញ្ហាដីធ្លីតំណាងសហគមន៍ជនជាតិដើមភាគតិចបញ្ជាក់ថាការដោះស្រាយបញ្ហាទាំងនេះ คือจิกาเลือกตัวเสด็จบุกวัดหนึ่งโจรวมเลือกของผู้เสด็จเกิดเชียร์ผ่องได้เลือกวิธีเสด็จเชียร์ยึดย่องตรงสั้นยางห้องวอร์มเข้าไปค่ะอาญาพอกรมนัดเนี่ยหนึ่งโจรวมบัตรลายเชียร์บังกรตามอาญาตัวการหรือว่าทุกกองกองได้ถึงเชียร์การเชียร์ได้เชียร์ยมไปสมทุนสุขกับยะโตเยะปัญหาได้ทีบัตรวัดอาเป็นเชียร์เมียน อันนี้การการท่องสมุทรเกียรติอันนี้การคุณเลือกการบำเพ็ญการเจ้าหน้าที่ใดทีการอาศัยความรู้ทุกครั้งทุกเกียรติของเกียรติการสมเกียรติของไทยเราจะเรียนเรียนหรือว่าจะเกียรติบำเพ็ญการหรือว่าจะหาเพื่อนเกียรติเยี่ยมยอมการเดินทางอมรชัยจะตอนนี้คืออาเซียนจะไม่เพื่อในการช่วยร่วมเลือกช่วยทำการเกษตรในโครงการเรียนการเรียนเยอะ ลูกชายพลักพิรมดำนางจุนจิตดามเพียรแต่ปีขาดหมุนดุลเกรีบานเป็นเจ้าท่าปัจจุบันนี้ลูกชายปานจูบหนึ่งการรุมลูกบังเพียรบอกกล้องวินิยุกมวยจำนวนรวมแต่การเรื่องอ้างเหมือนจ้องไอ้ปุกวัดเมียนการโจรวมขนงการสำได้มาเตะซาธิรณะเจดาม ประชาชนในการประชุมว่าจุนจิตดามเสร็จนั้นยังเคยท่าปัจจุบันในราชาประการเพียรสาวกยมลูกเชียนประชุมกันอย่างเก๋คือประชาชนกลุ่มคนเกโจมาอ่ะนะนั่งไอ้หัวนั่งเวียนมวยเทียดมวยจำนวนมวยเทียดเออ
การอ่านที่สักกิจกรรมที่ติดมันไงรองคำที่แต่ชั้นไม่เคยเกี่ยวเทือนออกมันจะรองคำที่ชั้นไปมุ้ยเดี๋ยวใส่ออยเยิ้งจูรูมเดี๋ยวใส่ออยเยิ้งกรอบสีพีนั่งเพื่อจะจังอาตุยมเพื่อตามจิตนับตามไอ้จังนะลูกใส่เหมือนไทม์ท่าการกรุงจีบอลหรือประเทศอะไรนะมันคือมีการคอนโทรลที่แบบเราเองโดยการประกาศไปกรุงจีบอลตัวเข้มมันตายจะแข็งเลยหรือก็การจุดจังมาตัวเข้มเติมมัน เรื่องทางด้านกิมเมอร์หรือก็เทตัมมันเรื่องทางด้านกิมเมอร์จะจะเอาไปยังตัวรวมจะเอาไปยังคือจมเคลียร์ได้ตัดไหลลูกยังไม่ลีมันไตรซื้อปังเกตสติมนุษย์หนึ่งสไตรโกม้าในสมาคมอาทกประจำค่ายบนดุลกิริบรรจุรวมติวีอันตรายจุนจิตดามพิเตกเนื้ออาคาดนี้บาดเจ็บท่าประจีบุรัตจุนจิตดามพิเตกบรรจุปัญหาประชมพิจารณ์คือปัญหาเดทลีลูกบรรทามท้า กลุ่มรุ่งอภิวัตมวยจำนวนบานทุ่ยปะปัวดาวปะทอประเพณีระบบจนเจ็ดด้ามเพียรแตกไว้แต่ก็เมียนการปัญหาประชมนั่นคือปัญหาได้กลิ่นเมียนปัญหาได้ที่พ้องปัญหาไปในกลุ่มนี้ถึงล็อกก็โดยเฉพาะปัญหาเป็นหนึ่งของได้แต่ต้องปัญหาได้กลิ่นคือยังเคยเจ็ดแดงปีเวียนการลาในโครงการตัวนี้ปองโอนจานแต่จีเนอโรมครูโดยซาแต่ มีกรมพลต่างประเทศก็โดยเฉพาะกรมพลไอเกจุนมวยจำนวนก็ตามอภิวัตน์ตั้งปักปอนอะไรตัวไปในจำนวนจำลองปักกอนนั่นนะสกาวลจุนปักกอนที่ตามนั้นปัญหาเศรษฐีให้ปัญหาตัวไปในจำนวนจำลองปักกอนนั้นจะต้องปัญหานั้นมีในทางตัวไปในจำนวนจำลองก็ใช้โดยเฉพาะมีในทาง จะต้องหนึ่งปีจำนองปีกับสองเมษาที่จะบัดบองมันติดมันดองติดมันดองเตรียมการเหมือนแยกเตะการเหมือนแยกการอภิวัตในไทยลูกตะวันระนิยุประบัดเวทิกาในองค์การมันไม่รอดทับปีบาสได้ไปกัมพูชีได้บรรจุร่วมเนื้อขนมติดวีอันตรายจิตจุนจิตดามพิเตกเนื้ออายคาดของพงทุ่มในวิ้งบาดเหมือนเจตหาจุนจิตดามพิเตกบานเลือกล้างปัญหาประชมมวยจำนวนดูจีปัญหาทุนเทียนทองมาเชียดปัญหาชีวเพียบรุ่นเนื้อหนึ่งปัญหาประเพณีวัปปะทอดจีดาม ปัญหาสำคัญของคำเดิมสำคัญขึ้นชื่อตามเป็นสิ่งวัตรเลยเกิดไม่จะดูจีนแต่ปอนด์ได้คือเป็นปัญหาแบบปอนด์จำนวนคนเชื้อข้ามชีพปัญหาแบบตัวนานาชีพเพียบร้อยแล้วปัญหาแบบปอนด์จำนวนยิ่งเรื่องก็สุดในโครงการปราบปรามแต่ตรงคนเชื้อข้ามชีพเราจะเชื่อจะเพียบสำคัญกว่าคำแต่ตรงวัตถุแต่ตรงไปในแต่ตรงพยายามเอาผู้ก่อน ลูกย่ำจุงประเทศในยุคกระทานอภิวัตจุนเจียเพียรแตกปานเลือกหลังท้าปัจจุบันนี้จุนเจียเพียรแตกเนื้อแต่จูปัญหามือจำนวนหายปวดรัตนาบอกรัฐทับปีบ้าอ้อยเมียนกาจบบัญชีได้ทลีระบอบผูกก่อนแต่สนุกโฟคือขาช่วยอย่างนั้นช่วยจุ่มร้อยหน่อยกาจบบัญชีได้สมบูรณ์เพียบบอกก่อนทั้งหมดปานเลื่อนในจังเตอร์ร้อยอเมริกาตัวตัวสกอลต่างสัญญาณจุนเจียตาหมู่บ้านกระฮะ ในหนึ่งเลื่อนแต่มีช่วงทางการด้านหน้าเนื้อแก่การตุ่มเลี้ยงตุ่มลอบกระโดดเชียร์การเชียร์ในการตุ่มนอกเส้นเส้นตัวการนัดแต่ยังบานประตูกว่าตัดยานบานประตูสกอร์การชนจีได้เป็นขั้นท้อยเนื้อตุ่มนอกเส้นเส้นในการปีในปีแบบนี้ตุ่มนอกเลี้ยงในชั้นเทียนตัวเชียร์การส่งจุดเอาส่งเอาดีระดับที่บ้านในปีบวกนั้นแต่ขนมประกันได้จนในเจ้าดาว ลูกตักวรรณะบัญเจ้าท่ากล่าวปีเลือกลางปีปัญหาจนจิตดามเพียรแตกหนึ่งองค์การสังคมสีเวิร์กกล่าวรัฐทับปีบ้าก็บานสนาตรวจทับปีบ้าจุ่มนูดใบจุ่มนัดสำคัญคือยืนกอบมามกรุ๊ปสนาซองบาลคำมันแปะป้อนโดยดูจีรัฐทับปีบ้าเลยนักแปะป้อนนั่งอ๋อองค์การทุนเลยเลยฉันเอาจำนวนใบฉันเอาตีมวยคือเอาตัดต่อตัวเปลี่ยนองค์การโชคบัญชีใบสมุดเพียรหลักคุณจุ่มจิตดามเพียรแตก เอาบางชอนเอาบางชอนพกตามหลักพิษเป็นสมานพิษในส่วนแบบความอ่านเคยตัวบ้านลำใบยาบอกตัวจิมชินดามเพื่อติดยืนในมีเขาดาวแผงหมดใบจากกลุ่มเราข้างประเทศกัมพูชีกับปานตะกูลเจียงเดิมสุดสลองชนะกับโครงการปลาตระกรุ๊ปโรงในของอุกกาลูกตักมันระบันทานทาง ติดตี้ยังปานกรุ๊ปสมาชิกมีการบังคับจากตัวกรมการมีประจัยกระเตอองค์กระทรวงสมัยจุดเชื่อตามติดติดยังมีต่อปรามกระทรวงทางบ้านเชื่อสมาชิกทำใบยาตัวกรมยังรับตะเพียบกรุ๊ปกรมอย่างทุนเทียนทางสมาชิกยังอาประจัยกระเตอหนักโครงการอินเทียซาตัวปิ่นนัดไฟในกรุ๊ปกรม
chúng ta làm việc tích nhờ. Thì mấy người dân xin là xong rồi, xin là xong rồi, các bạn chạy được đường thẳng cả chiếc hòa bàn và khám biết được lớn được đường cả. Có sao các bạn thấy chúng ta làm việc tích mà các bạn khám thì chúng ta có tâm biến của các bạn tính được là không khám đó không? Các bạn chúng ta làm việc tích cả ai ở xa bàn ở tạo Việt Nam. Chúng ta sẽ có trao chiếc đồng bây giờ mà ông xa tục không các bạn tính. Các bạn chúng ta làm việc tích sắp xa được xa phiền hạ chút. Để tiến để tôi có thể cho. ក៏ដូចជាការរសានទៅវត្តពុទ្ធប្រពៃណីទូកកផងដែរលោកស្រីភ្លឹកភិរមតំណាងជនជាតិដើមភាគតិចពីខេត្តមណ្ឌលគិរីស្នាអាញាធម៌មូលដ្ឋានស្ដាប់ពួកគាត់ឲ្យបានច្រើនជាងហើយកុំមានការរើសអើងមកលើពួកគាត់ ចាសសូមបកខ្ញុំខ្ញុំចង់ឲ្យរដ្ឋាភិបាលឬក៏អាជ្ញាធរគាត់ចាប់បានប្រុសសិទ្ធិនិតិទេគឺចង់ឲ្យគាត់ចាប់បានចេះប្រឹកគ្នាយើងប្រសើរតតគ្នាឲ្យល្អទៅគាត់មិនគួររើសអើងការណាដែលគាត់ខ្ញុំបញ្ចេញមតិឬក៏តតគ្នាទៅវិញទៅមកការប្រជុំតិចតួចច្បាស់ឬក៏ពាក្យវាក៏ដោយឬក៏ធ្វើបន្តដោយគាត់មិនគួររើសអើងរឿងនឹងទេគាត់និយាយទៀតចំពោះអ្វីដែលខ្ញុំនិយាយថាខ្ញុំសូមឲ្យគាត់ជួយអន្តរាគមន៍ដ
ลูกยำจุ้งประเทศนิยุกทานอภิวัตจุนจิตดามพิตรบันทลายท่าปัจจุบันนี้จุนจิตดามพิตรมีการยกจัดตุกดะจึงมุ่นปีสำนักในรัฐาภิบาลตามระยะก้นนโยบาย ยังที่ชนเชียร์ดามเจตเต็งในสดในยังนี่คือปัจจุบันนั้นเรื่องการอาริชมรานเชียงมุนมาเกิดเจตเต็งนี้ยังบางที่มวยคือมีการยกจัดตุกดักปีเรือรถอาภิบาลยังคุณอยู่ปลายเจ็ดเลยมีการอภิวัตเจตเต็งเป็นใต้มีคุณอยู่ปลายเลยมีการเสนอชื่อให้ตอนเรียนเลขาธิการมือเทศอาจารย์เพื่อการนี้อภิวัตเจตเต็ง ลูกยังจุ้งประเทศนิยุกทานอภิวัตจุนเจียดามพิษแต่เป็นเจียทางการวิธีที่สักการโอปธรรมดอยสลาอันตรเชียดบลูเบิร์ดเชียสลาไอกระทำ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 ดอยสลาอันตรเชียดบลูเบิร์ด การวิธีที่สักการโอปธรรมดอยสลาอันตรเชียดบลูเบิร์ดเชียสลาไอกระทำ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 ดอยสลาอ
ឬ092 99 88 77សាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេ Funon សញ្ញាមេដាយកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរ ISI Palm ផលិតផលសង្កសីពណ៌គុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ISI Palm ជាប់ធន់ជានិរន្តរ៍ ISI Palm ផលិតផលរបស់ក្រុមហ៊ុន ISI Steel និងថ្នាំផ្សិតត្រីកូដេម៉ាប្រើថ្នាំផ្សិតត្រីកូដេម៉ាចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតាក់ទងលេខទូរស័ព្ទ012 588 135និង012 599 246ទស្សនៈព្រឹត្តិការណ៍ពិភពលោករវាងសាមគ្គីភាពជួយជនបរទេសហើយនឹងជាប់ទោសពន្ធនាគារតើគេត្រូវជ្រើសរើសយកមួយណាសម្រាប់ជនជាតិបារាំងសេដ្រិកអេរ៉ូពិតណាស់លោកប្រកាសជាជ្រើសយកផ្លូវជួយសន្តោសយឺតយងជនបរទេសដោយគ្មានខ្លាចការដាក់ទោសតាមផ្លូវច្បាប់ឡើយនៅថ្ងៃអង្គារកន្លងទៅកសិករបារាំងរូបនេះបានអះអាងជាថ្មីថាលោកនឹងនៅតែបន្តសកម្មភាពមនុស្សធម៌តទៅទៀតនៅក្រៅពេលដែលតុលាការបានសម្រេចផ្តន្ទាទោសលោកឲ្យជាប់គុកពន្ធនាគារ4ខែដោយព្យួរនៅក្នុងបទដឹកជញ្ជូនជនតាប្រវេសខុសច្បាប់ចូលទឹកដីបារាំងដោយដាក់ទោសលោក Cedric Aero តើតុលាការបារាំងកំពុងបិទភ្នែកមើលមិនឃើញចេតនាមនុស្សធម៌ជួយអ្នកដទៃដែលជនជាតិបារាំងធ្លាប់តែធ្វើកន្លងមកឬក៏យ៉ាងណាយើងតាប់ឈៀងបុផានៅថ្ងៃអង្គារកន្លងទៅកសិករបារាំង Cedric Aero ត្រូវបានតុលាការឧទ្ធរណ៍បារាំងនៅខេត្ត Aix-en-Provence ផ្តន្ទាទោសឲ្យជាប់ពន្ធនាគារ4ខែ
ទោះជាតូបជួក្តីមិនទាន់អនុវត្តភ្លាមក៏ប៉ុន្តែលោកសេដ្រិកអេរូបានជាប់ឈ្មោះនៅក្នុងបញ្ជីថ្កោលទោសរបស់តុលាការដែលគ្មានមនុស្សសច្ចៈណាមួយប្រាថ្នាចង់បានមួយវិញទៀតនៅក្រៅការប្រកាសសារក្រមរបស់តុលាការអញ្ញាធិបតេយ្យខាងត្បូងបារាំងបានស្វាគមន៍អបអរការសម្រេចចិត្តរបស់ចៅក្រមបារាំង នៅក្នុងប្រសាទនៃរបស់អាញាធរហើយនឹងតុលាការបារាំងកសិករសេដ្រិកអេរូគឺជាជនល្មើសដែលរំលោភច្បាប់បារាំងក៏ប៉ុន្តែសម្រាប់សកម្មជនការពារសិទ្ធិមនុស្សវិញសេដ្រិកអេរូគឺជាវីរៈជនតំណាងឲ្យសាមគ្គីភាពរវាងប្រជាជាតិដែលបានក្លាហានជួយយកអាសាជនអន្តរប្រវេសន៍ខុសច្បាប់ដោយមិនខ្លាចពីការចាប់ចុងរបស់ប៉ូលីស សេដ្ឋកិច្ចអេរូកសិករដាំដាំអូលីវក្បែរព្រំដែនបារាំងអ៊ីតាលីបានប្រើប្រាស់ចន្លោះភ្នំហូយ៉ាដើម្បីចិញ្ចូវដឹកជញ្ជូនជនអន្តរប្រវេសន៍អាហ្វ្រិកពីទឹកដីអ៊ីតាលីចូលបារាំងតាំងតែពីឆ្នាំ2015នៅឆ្នាំ2006លោកត្រូវបានប៉ូលីសបារាំងចាប់ឃុំខ្លួនចំនួន6ដងមុននឹងត្រូវបញ្ជូនខ្លួនឲ្យជំនុំជម្រះនៅតុលាការបារាំងនៅខែមិថុនាកន្លងទៅ ទឡការដំបងបារាំងបានសម្រេចផ្តឹងបន្តទៅសាលាឧទ្ធរណ៍នៅថ្ងៃគីកន្លងទៅទឡការអតតបានសម្រេចផ្តន្ទាទោសធ្ងន់ជាងទឡការដំបងបារាំងដោយសម្រេចឲ្យអ្នកជួយជន់អន្តរប្រវេសន៍រូបនេះទទួលទោសជាប់ពន្ធនាគាររយៈពេល4ខែក៏ប៉ុន្តែគឺជាទោសជួរនៅក្នុងការសម្រេចរបស់ចៅក្រមទឡការឧទ្ធរណ៍សេដ្រិកអេរូត្រូវចាប់ប្រកាន់ថាបានប្រព្រឹត្តបទល្មើសជួយដឹកជញ្ជូនជនអន្តរប្រវេសន៍ដើម្បីគេចចេញពីការត្រួតពិនិត្យដែលជាផ
ស្ដីពីសិទ្ធិត្រកោនហើយនឹងការចូលរួមនៅរបស់ជនបរទេសនៅក្នុងអាណត្តិរបស់រដ្ឋាភិបាលជួយនិយមកន្លងទៅការជួយជនបរទេសដែលរស់នៅខុសច្បាប់នៅក្នុងទឹកដីបារាំងមិនមែនជាបទល្មើសព្រំប្រទានឡើយចំណុចនេះនៅក្នុងច្បាប់នេះស្ដីពីការចូលស្នាក់នៅរបស់ជនអន្តោប្រវេសន៍នៅក្នុងទឹកដីបារាំងនៅបានចែងអនុគ្រោះមិនដាក់ទោសពេលទៅលើពលរដ្ឋណាដែលបានជួយ ផ្ដោតជាបណ្ដោះអាសន្ននៅជំរកស្នាក់នៅឲ្យបានសមរម្យដល់ជនបរទេសខុសច្បាប់នៅក្នុងករណីរបស់លោកសេដ្ឋកិច្ចអេរូចៅក្រមបារាំងបានបញ្ជាក់ថាលោកអេរូមិនអាចទទួលប្រយោជន៍ពីគោលការណ៍អនុគ្រោះខាងលើបានទេពីព្រោះលោកបានលួចដឹកជញ្ជូនជួយឲ្យជនបរទេសចូលដល់ខុសច្បាប់នៅក្នុងទឹកដីបារាំងពោលគឺបានរំលោភច្បាប់ការពារសន្តិសុខរបស់ប្រទេស ដោយសារតែហេតុផលសន្តិសុខហើយនឹងការគម្រាមកំហែងភេរវកម្មអន្តរជាតិបារាំងដែលត្រូវដាក់នៅក្នុងស្ថានភាពប្រកាសអាសន្នកម្រិតខ្ពស់នោះបានរឹតបន្តឹងខ្លាំងនៅលើច្រកត្រួតពិនិត្យព្រំដែនជាមួយនឹងប្រទេសជិតខាងដូចជាអ៊ីតាលីជាដើមដែលបានខ្លាយជាចំណត់មួយរយៈរបស់ជនអន្តរប្រវេសន៍ដែលសង្ឃឹមចង់ឆ្លងទៅក្នុងទឹកដីបារាំងឬក៏អង់គ្លេសមួយវិញទៀតដែលបានទទួលសកម្មជនជួយសង្គ្រោះជនអន្តរប្រវេសន៍តើតឡាការបារាំងនេះកំពុង
លោកសេដ្ឋរិយ៍អេរូបានយល់ថាលោកបានសម្រេចចិត្តជួយជនអន្តោប្រវេសន៍ទាំងនោះដោយសារតែលោកមើលឃើញពីតម្រូវការយុត្តិធម៌មនុស្សធម៌ធំជាងអ្វីៗទាំងអស់ជាទូទៅជនអន្តោប្រវេសន៍ភាគច្រើនដែលលោកបានជួយគឺជាក្រុមគ្រួសារដែលមានកុមារមកជាមួយផងលោកសេដ្ឋរិយ៍អេរូបាននិយាយហៅថាការបន្តទោសរបស់តុលាការនិងមិនអាចជាឧបសគ្គធ្វើឲ្យលោកបាក់ស្បាត់ឈប់ជួយជនបរទេសទៀតនោះទេ ស្មាតដីសាមគ្គីភាពជាមួយនឹងជនអន្តោប្រវេសន៍ខុសច្បាប់គឺនៅតែមានជាប់ជានិច្ចនៅក្នុងសកម្មភាពរស់នៅប្រចាំថ្ងៃពីព្រោះថាសម្រាប់លោកជនអន្តោប្រវេសន៍ធ្វើដំណើរមកអឺរ៉ុបក៏ដោយសារតែកិច្ចជិញពីសង្គ្រាមនិងចង់បានកន្លែងរស់នៅសមរម្យដូចជាអ្នកដទៃដែរគឺនៅក្នុងហេតុផលទាំងអស់នេះហើយដែលធ្វើឲ្យលោកសេដ្ឋរិយ៍អេរូត្រូវតែបន្តតស៊ូជួយជនអន្តោប្រវេសន៍ទាំងនោះនោះបើទោះបីជាលោកត្រូវប្រឈមទៅនឹង
ពលរដ្ឋដែលចេញផ្សាយនៅស្រុកខ្មែរចាប់អារម្មណ៍លើព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់យ៉ារស័តដូចតទៅ។
Nơi lớp tâm phòng một robot cắt sai phía trả nơi bật này, bạn chấp ở rộng khỏi cách bật chung robot rốt mặt trời ở diện nơi Philippines. Bạn tay cắt sai tiếng lúc bạn đã chấm nông trường xinh xinh khí nìa. Nông bình bó, bạn đã chấm nông trường thà. Rốt mặt trời cả bộ tế khám ai cả vừa chấm hò ai cơ rí lưu bà nhà hà xa một chân khăn tập bồn. Rồi lại cắt sai được Cambodia Daily ở nông vĩnh, bạn chấp ở rộng rừng này đài. Tại bạn đã chấm nông trường thà, Campuchia chung rinh ai ọt một khăn ngon ca bình dịch đầy thalang ca ở riêng, nâng cổ rế khăn trường. Nghĩ tâm mơ cắt sai khám ai tham ở nông vĩnh, bạn đã rụp hiếp lúc rốt mặt trời cả bộ tế Campuchia bạ sốc khôn bình mươi tùm phò mục. Cảm ơn các bạn đã theo dõi và hẹn gặp lại. Campuchia mình lùm yên từ khang nà nộp tế nông bánh hà xa một chân khăn tập bồn. Mình khó khăn tế, cảm ơn các bạn đã theo dõi và hẹn gặp lại. Chương ở rưỡng rồi bọc luôn thà. Rất mạnh trầy cả bộ tế Campuchia mình tự tuôn bàn phòng bà giọt nà mối lơ bánh hà chùm luộc nơi xa một chân khăn tập bồn nụ. Yên lấy dương cổ lấy từ mơ sạch ở rừng bình đồng và nằm bình bóp bàn xa xây thà. Bọn tốt bị vươn trở lọc mong kỳ chỗ rùm cách bà chùm rất mạnh trầy cả bộ tế ở diện nơi bà tế Philippines lục bà sụp khốn rất mạnh trầy cả bộ tế Campuchia cả phim xe lâm ánh bàn cả phía chùm hò rì rà thà bị bàl vì bà nhà chùm rung chùm rà nơi khăn xa một chân khăn tập bồn đòi bàn thả lãnh thá Campuchia đã tu chi bà tế áp chìa cực nâng ai kỳ rít vì cả bộ cốt bà chênh dọc đồng bọn đang xa một đò thông lờ vâng lờ vời nụ Phần bình bóng bàn bàn tỏ thà, cả lực làng rộng bó rộng bàn trầy cả bọn tế Campuchia, thưa là bàn tốt bì miên cả chào Campuchia, thà bàn rìa ràng mình ai bà biệt thông thông ngô khăn ông sẽ gây thành cả rùm rộng bó rộng bàn trầy cả bọn tế ASEAN tẹo tông nâng chùm luộc nơi xa một chân khăn thập bốn, đại lực Campuchia tay tay tự tuôn rộng gà rì côn, hay nâng xa mạch chất ASEAN mùi chùm nuốt đại lực bẹp bọn bà nhà hà xa một chân khăn thập bốn ít có sẽ tơ khăn ông cả tự tuôn dọc sẽ gây thành tìm mối tế để xâm rạp Campuchia tăng bị thừa chìm chạp tế bị chân làm bị bọn đồ bì mộc. Chôm nay Campuchia thâm mây để bàn chạp à rộng rương này đổi khí nế. Bàn rõ sông bảo sả lục tế sở rộng mân trầy thà bảo tế bẹp bọn bàn ai cập hiệp khí nế. Nâng xoay rộng đồng nọ xoay đôi xâm tế vị thi hai khu nông chôm nằm đọc bảo tế hà rộ bò ai diễn. Miền buôn bảo tế cho bẹp bọn nâng bánh hà xâm mật chân khăn thơ bông rùm miền Philippines, Việt Nam, Malaysia nâng Brine. Tẹt tên nâng kịch bảo chôm rộ bò rộng mân trầy ai diễn đá. Rẽ xe mây Campuchia bàn chạp ở rộng bà nhà hà ở vụt nơi khlệ e có đầy kháng chương tử vinh. Rẽ xe mây Campuchia bàn đã chấm nông chương thà rừng ở vụt nơi khlệ e, Campuchia ở xuyên thân nhà xa ở có đầy kháng chương bàn chụp. Cả sách này bàn lực lăng thà, lục tế rộng mân trầy bà sụ khốn bàn bàn chế ông bí cạp chế dìm rộng bò krom rộng mân trầy kà bò tế ở diễn đang đọc trong phố chiên nẹ xâm rộp xâm rùl bà nhà hà nơi ôt phíp cổ rê đèl công bông miên sập hiệp tàn tấn. Đại rừng này chưa cùng nịch đối đa mà đồng bộ lục rộng mân trầy kà bò tế Indonesia. Đối khí này đã được Cambodia Daily bàn đọc sống xong đây lục bà sụ khốn thà. Rộng thà bì bàl Campuchia bàn chùm rừng ở xe mà chất này bà lọc khăn đồng bọn bà kà ọt thmột nơi khăn kà thua sức rây thalang kà bà chăng kà bà ở vút nơi khí lẻ rộng bộ kủa rì kháng chứ đồng bây cắt bằng thoi phiếp tàn tăng khăn đồng bọn. Cái này thì bà thiên bọt xâm khăn kháng lẻ này mình ở rừng xâm khăn xuyên tiết đại lục cả sai khăn ông sọc bàn chạp ở rộng bếc cắt chùm người chả. Xong rách bông bạch chùm nọt đột dốt nơi chùm vinh tiên liên bà chìa thật tài chá rồi hốt đo lập xa chá. Ní chìa chùm nọng chương bò khiêu thông thông nơi tùm bò một rộng bọt cả sai ở rẽ xa mây Campuchia. Cả sai ní có bàn bông hành rụp hiệp lâu mối đại lục miễn rộng dân chọt bì chua nơi xong khang hay bàn bò rộng nha thá. Rất thật bà là đi thiên nhiên nông bình bàn xâm rạch ở rùi hơi khăn ông ca lục bằng bạch châm nọt ở rùi dân bạp ả nà thập bà tay nơi chung vinh bà rì bên tì liên bà chìa thập bà tay cha rồi hốt đọc xa cha hơi ca lụt đồ nơi tín nút có trời bàn ham khót đại cổ lấy tâm mơ lợi rừng nơi dô bài bình bà đông cả xài được khem rê đề lý bàn đã châm nông trường thà cả nạ bạc bà rì kháng cha bà căn cả nạ bạc bà chìa chân Campuchia rìa ràng ca nghe rô bọc môn trây khuôn khăn มันต้องไปจมลูโรเวียงไม่คมเติบจอบชาวทำไมมอกปีขณะปะประชังจิ้มมวยนางสลาแขกกรุบกรองได้ขณะปะการอำนาจจำนวนใบดองรวยมอกดำนั่งรีขณะปะสองกรุจิตมือรูปกล่อมป้องจอดประกันขณะปะประชิดจนท้าเรียงการเงียบบอมันตรีคลุ้นในขณะมูลฐานใบยุงตามกระแสนี้มีปัญหาการหลังใบกัดในหายในขนมระยะเกลประมาณใต้มือไข่ปนอจับต่างปีเมฆคมระบอกลวนหลังการดำเนินปัญไตการเลือกหลังในตระบันมนตรีรัฐบาลมือรูปจานเจ้าดอยมนตรีรูปนุบันเลือกหลังท้าอันยะทอกรอนใต้จัดวิธีนาการเลือกการประพฤติข้อใต้ปนอยึงมันจบในตีตุสนาปรมีประจำทั้งในระบอกยึงจิมุ่ยหนึ่งเรื่องอภิบาลแคดกมปงจามดะเอาซาโนเวียดประปีทั้งในอ้อยเมฆคมปะสงกรุสิตลบประไลได้ปวดรอดสนาอ้อยจี
លោកអ្នកនៅសាជាទីមេត្រីចាប់ហើយកម្មវិធីព័ត៌មានរយៈពេល២មួយម៉ោងរបស់វិទ្យុបរិង្គអន្តរជាតិនៅថ្ងៃនេះយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភារកិច្ចនេះដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអមរជនានិងសាការីសូមអរគុណសូមគោរពលា